ចរនៅចុងខែឆៃយ៉ាំដងហើយកឋិនចូលវត្តទានជ័យវកាឆ្ពោះព្រះត្រៃរតន៍វេប្រកេនផតដំកល់បច្ច័យវេប្រកេនផតដំកល់បច្ច័យកឋិនទានមានកាលកំណត់ព្រះពុទ្ធសន្មត់29ថ្ងៃចំណូកាំងដឹកនាំអូនទូលត្រៃចូលវត្តនិស័យកឋិនជ្រះថ្លាចូលវត្តនិស័យកឋិនជ្រះថ្លាបានធ្វើកឋិនអានិសង្សមានប្រាជ្ញាវិញ្ញាណមួមុតឃ្លាវខ្លាសំបល់ថ្លាល្អរូបស្អាតសង្ហាសុសន្តានណាមានត្រង់ទ្រាយល្អសុសន្តានណាមានត្រង់ទ្រាយល្អបានទៅសោយសុខក្នុងទេវឋានយូរឆ្នាំណាស់បានចាក់ឋានបន្តអស់បុណ្យចុតិយើងមិនក្រីក្រសោយសុខបន្តយំខ្ពងខ្ពងអើយសោយសុខបន្តយុខ្ពងខ្ពងអើយបានធ្វើកឋិនអានិសង្សមានប្រាជ្ញាវិញ្ញាណមួមុតឃ្លាវខ្លាសំបល់ថ្លាល្អរូបស្អាតសង្ហាសុសន្តានណាមានត្រង់ទ្រាយល្អសុសន្តានណាមានត្រង់ទ្រាយល្អបានទៅសោយសុខក្នុងទេវឋានយូរឆ្នាំណាស់បានចាក់ឋានបន្តអស់បុណ្យចុតិយើងមិនក្រីក្រសោយសុខបន្តយំខ្ពងខ្ពងអើយសោយសុខបន្តយុខ្ពងខ្ពងអើ